ជញ្ជីងនេះតារបស់កូនជូតឲ្យម៉ាក់តែពេលនេះម៉ាក់ឲ្យកូនជូនទៅកន្សៃរឿងរ៉ាវជញ្ជីងវិញទឹកភ្នែកបេងដងរហែកបាត់ភ្លេងក្លងខែកចែករូបយើងទៅចិញ្ចៀននាងដៃប្រងថ្លៃពាក់ឲ្យស្រីបើពីថ្ងៃនេះទៅលែងបាននៅតែចិញ្ចៀនបងចិញ្ចៀនទាំងភ្នែកពងច្រែកនិស័យស្នាយយើងអងនៃចិញ្ចៀនព្រាត់ដៃបាត់រូបជីវ៉ាអូនស្មឹងបងស្មងតែមនុស្សបំបែកសងខាជាតិក្រៅជាតិណាមានវាសនាជួបគ្នាជាថ្មីជុំទាំងភ្នែកចេញឈុំយំទៅអូនស្នាយើងស្រពោនទទួលតាមកម្មវាសនាអូនឈឺខ្លាំងណាស់ដឹងទេរៀមរាហើយដើម្បីលោកកាប្រហាឲ្យយើងបែកគ្នាជាតិនេះមិនជួបជាតិក្រោយសុំសងសុំជួបតែបងព្រោះគ្រីតាមឡងពេញស្រលាញ់គ្នាបងយកជាមួយនេះផពាក់ជូនបងតែអូនមានត្រូវតែសានជាមួយនេះបានល្អបងណាគឺជាក្តីស្រឡាញ់របស់បងនៅស្រលាញ់គ្នាតែវេលាមិនអោយយើងជានេះជារបស់យើងឯងចេញឈុំយំទៅអូនស្នាយើងស្រពោនទទួលតាមកម្មវាសនាអូនឈឺខ្លាំងណាស់ដឹងទេរៀមរាហើយដើម្បីលោកកាប្រហាឲ្យយើងបែកគ្នាជួបជាតិក្រោយសុំសងសុំជួបតែបងព្រោះគ្រាកន្លងពេញស្រលឡើងគ្នាចិត្តព្រោះសារយើងភ្លាមព្រោះតែឯងនោះហើយបានព្រោះសារយើងមានរឿងអញចាប់ចេញទៅស្នេហ៍យើងមានពីនៅស្រលឡើងគ្នាតែវេលាមិនអោយយើងបានល្អផងនោះឃើញទៅតាមនោះមិញអរគុណច្រើនបាទបាទទាំង
ភ្នែកចេញឈុំយំទៅអូនស្នាយើងស្រពោនទទួលតាមកម្មវាសនាអូនឈឺខ្លាំងណាស់ដឹងតែរីមរាហេតុអ្វីលោកាប្រហាឲ្យយើងបែកគ្នាជាតិនេះមិនជួបជាតិក្រោយសូមផ្សងសូមជួបតែបងព្រោះគ្រាកន្លងពេញស្រឡាញ់គ្នាចិត្តទៅអូនធ្វើមកដេញស្នេហ៍យើងមានពីនៅស្រឡាញ់គ្នាតែវេលាមិនឲ្យយើងជួប